បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូបង្ហាញអំពី ampli box Max Sound បាទពី channel បាទហើយរូបរាងវាគឺស្អាតដូចស៊េរីមុនដែរបាទដូចនឹង7000ដូចនឹង9000ដែរណាមាននាឡិកា load ដែរណាបាទពួកនេះទម្ងន់វាគឺធ្ងន់ល្មមខ្ទង់ប្រហែលជា50គីឡូទេបាទហើយដុំភ្លើងមានតែមួយទេអានេះយើងអាចអុកសាប់បាន5ទឹកបាន6គ្រាប់ពេញណាស្តង់ដារថៃឲ្យវាយ6ពេញបើយើងវាយ5ទឹកកន្លះឬក៏បងប្អូនគាត់ហៅ6ទឹកហ្នឹងវាយបាន4គ្រាប់ពេញណាប្រភេទពួកជីបនេះក៏វាយបានដែរបាទ4គ្រាប់ពេញហើយពួកនេះដុំភ្លើងវាតែមួយទេហើយគ្រាប់វាក៏ច្រើនដែរចាំមើលខ្ញុំនឹងចាក់ម៉ែត្រវាបន្តិចបាទអញ្ចឹងកម្រាស់វាខ្ញុំអត់ចាក់ទេវាប្របាយនៅគ្នាទេបាទខ្ញុំនឹងចាក់ពីក្រោយមកមុខបាទអញ្ចឹងប្រវែងវាគឺ65បងប្អូនណា65បាទ65បើគិតទាំងដៃទៅវាចូល70ហើយបាទអញ្ចឹងប្រវែងវាតែ65ទេបាទហើយទម្ងន់ប្រហែលជា50គីឡូរបស់ធ្ងន់ណាព្រោះនេះវាមានកង់ដង12គ្រាប់នៅសងខាងជាមួយខ្ញុំនឹងដោះសម្បកវាឥឡូវយើងមើលផ្នែកវាខាងក្រោយបន្តិចណាបាទមុននឹងយើងស្រាតខោវាចេញបាទអញ្ចឹងរូបរាងវាគឺស្អាតល្មមងាយស្រួលយើងលើក2នាក់អីស្រួលហ្មងបាទអញ្ចឹងផ្នែកខាងក្រោយវាដូចស៊េរីមុនដែរបងប្អូនណាបាទមានបាសចុចបាទបាសមូលបាទinput output ដូចគ្នាទេកង្ហាល4ចាំមើលខ្ញុំនឹងដោះគ្រឿងក្នុងវាមើលម្ដងណាបាទឥឡូវយើងបើកបានហើយបងប្អូនណាបាទគ្រឿងគ្រឹះច្រើន CSU ស្អាតណាដុំភ្លើងធំណាហើយកងដងវាពី10គ្រាប់ប្រភេទពួកកងដងនេះសិតតែកងដងល្អលេខ1ហើយបាទ10000មីក្រូ100វ៉ុលពេញពី10គ្រាប់សងខាងណាបាទហើយអានេះដឹងស្អីទេខ្ញុំអត់ស្គាល់ដែរនេះអានេះគេហៅថា3600វ៉ាត់ full width បាទនៅថៃគេហៅអញ្ចឹងបើមិនដឹងហៅល្មិចទេអាហ្នឹងបាទហើយកង្ហាលវាមាន4ណាបងប្អូនអាមុខនេះរុញក្រោយបាទធំ2ណាបាទក្រោយបឺតចេញណាហើយឥឡូវយើងមើលចុះបាទឃើញប្រេហើយបាទអញ្ចឹងប្រេនេះគេហៅថាប្រភេទប្រេដប់បងប្អូនណាវាមាន4ស្លឹក1 2 3 4ណាបាទប្រភេទពួកប្រេដប់វាខ្លាំងជាងយើងប្រេ2ស្លឹកណាបាទខុសតែប្រេក៏វាខ្លាំងដែរអញ្ចឹងយើងមើលក្របវាទាំងអស់គ្នាណាបាទ1 2 3 4 5 6 7 8បាទ8គ្រាប់8គុណនឹង8ទៅបាទ64គ្រាប់ជាងដែរណាបាទអញ្ចឹងមកត្រឹមឲ្យយើងវាយ5ទឹក6គ្រាប់ស៊ីផុយណាបាទបើសិនបាសយើងអន់មុំអីយើងអាចវាយបាន18ឲ្យតែភ្លើងយើងល្អណាភ្លើងយើងរត់ស្រួលមកក៏មកភ្លើងយើងខ្សោយក៏វាយវាតាក់តាមនឹងដែរណាអំភ្លីខ្លាំងវាផ្សំនឹងភ្លើងផ្សំនឹងបាសយើងដែរហើយលើសពីនឹងទៀតបើសិនតែម្ចាស់យើងប្រើនឹងអន់ក៏ពិបាកដែរយើងអត់សូវចេះប្រើក៏វាអត់ខ្លាំងដែរបាទអញ្ចឹងគ្រឿងក្រៅពោះវាបតាំងវាគឺស្អាតបងប្អូនណាដែកតិចដាក់មកអែមគ្រឿងប៉ុណ្ណេះមកឆ្ងាញ់ណាបើនៅថៃវាមិនថ្លៃប្រហែលណាបងប្អូនណាប៉ុន្តែយើងយ៉ាប់យកមកខ្មែរវាអស់សហួយច្រើនថ្លៃដឹកជូនមកអស់រាប់ពាន់បាតហើយបើសិនបងប្អូនត្រូវការពួកប្រភេទ Q Sound នេះយើងអាចកំងបានគ្រប់វ៉ាត់ណាបាទចាប់ពីតូចដល់ធំអានេះខ្ញុំយកតែពួកធនកដាលឡើងទៅទេខ្ញុំអត់យកអត់តូចមកទេបាទតូចត្រឹមអូសូឡូអូ5ទឹកមកគូយើងប្រើអំភ្លីផ្សេងក៏បានដែរអញ្ចឹងណាព្រោះតម្លៃវាខ្ពស់ដែរណាបាទចឹងអានេះចឹងអុកសាប់ណាប្រភេទភ្លេងនេះបាទដុំភ្លើងម្ដុំទេបាទដុំភ្លើងនេះប្រព័ន្ធដុំភ្លើង9000វ៉ាត់ហើយបាទគាត់ថាវាខុសតើដុំ2ដុំទេបាទអានោះវាគ្រឿងវាច្រើនអញ្ចឹងដុំភ្លើងវាចេញមកក៏ខ្លាំងដែរបាទអញ្ចឹងអរគុណច្រើនបងប្អូនណាហើយคลิปបន្តខ្ញុំនឹងធ្វើការសាកសំឡេងវាបាទចាក់បាសបន្តិចបាទបងប្អូនឥឡូវខ្ញុំសាកសលេង Q Sound 3600វ៉ាត់ហើយបាទដាក់មួយ graphic មួយបាទ Pre Eco MBA graphic MBA មួយជាន់មួយ sound bass តាមបាទខ្ញុំដាក់តែមួយ
ច្រកទេខ្ញុំដាក់2គ្រាប់ណាបាទឆ្ងាញ់មកគេណាដូចផ្ទះបាទដបូលមិនបាច់ស្ដាប់ទេបាទបាទអានេះយើងអាចវាយបាន5ទឹកកន្លះ4គ្រាប់ណាបាទមុខ21មុខ18 5ទឹកយើងវាយ6គ្រាប់រត់ស្រួលបាទស្តង់ដារថៃបាទស្តង់ដារខ្មែរយើងអាចលើសនឹងបន្តិចតួចបាទអានេះបើសិនបងប្អូនត្រូវការអាចកំងបានណាព្រោះអីវ៉ាន់នេះយើងមានស្តុកស្រាប់បាទកំងលឿនទេអត់រងចាំយូរទេបាទហើយពពួកនេះក៏មិនសូវស៊ីភ្លើងដែរបាទ10គីឡូអីយើងវាយស្រួលបាទច្រើនបងប្អូនណាបាទคลิปនេះខ្ញុំធ្វើតែប៉ុណ្ណេះទេបាទសិនបងប្អូនត្រូវការកំងអីវ៉ាន់ថៃតូចធំអីអាចតាក់ទងតាមលេខទូរស័ព្ទខ្ញុំបានណាបាទអរគុណច្រើន